បាទសួស្តីមួយមួយម្នាក់ជាងធ្វើក្បាលបូមទឹកបាទថ្ងៃនេះរៀបចំចេញទៅមួយឈុតទៀតហើយបាទឈុតឆ្នាំង2ទឹកដង5ម៉ែត្របាទជាមួយនឹងនេះទីយោមួយដុំទៀតដាក់ឲ្យបងប្រុសទៅខាងផ្សារត្រែងទីយើងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺបាទអរគុណច្រើនមែនទែនបងប្រុសបាទអានេះឆ្នាំង2ទឹករៀបចំជូនបងប្រុសរួចហើយបាទ2ទឹកប្រភេទកកាច់បាទស្រស់ស្រស់ដងឡាតបាទឆ្នាំងរបស់យើងបាទហើយសម្រាប់ដុំបលីបាទនេះ គាត់យកប្រភេទមានព្រាត់សម្រាប់រខ្សែពៀនបាទប្រភេទនេះគឺវាស្រួលប្រើបាទនេះដុំបលីមានព្រាត់បាទអញ្ចឹងមួយមួយដែលទិញចង់បានតែមកឈុតចេះក៏លក់ដែរចង់បានតែឆ្នាំងក៏លក់ចង់បានតែដងក៏លក់ដែរបាទចង់យកទាំងឈុតក៏បានដែរបាទនេះឈុតប៉ុនគាត់បាទគាត់យកទៅយកមកដុំទៀតបាទទៅយកតង់50ម៉ែត្រពេញមកដុំបាទហើយនេះដុំបលីមានព្រាត់សម្រាប់រត់ខ្សែពៀនបាទហើយនេះឆ្នាំងពីរទឹកកកាច់ផងយើងបាទនេះរូបរាងឆ្នាំងយើងបាទតែនេះតែមកអែមអែមស្នេហ៍ឲ្យបាទហើយនេះដង5ម៉ែត្រម្ដើមពុកម៉ែបងប្អូនយកទៅប្រើដង5ម៉ែត្រថ្ងៃក្រោយត្រូវការបូមទឹកជ្រៅបូមមកដល់អាចទេមកជាងកំងដងថែមបានបាទយក5ម៉ែត្រម្ដើមទៀតទៅក៏បាន3ម៉ែត្រក៏បាន2ម៉ែត្រក៏បានដែរបាទយកទៅយកដាក់តទៀតណាបាទបាទអរគុណច្រើនមែនទែនមួយមួយបាទ។